មុននឹងហាត់សង់ខ្សែកោងនៃអនុគមយើងរំលឹកអំពីការសង់បន្ទាត់សិនឥឡូវយើងមើលបន្ទាត់មានប្រមាណប្រភេទយើងមើលបន្ទាត់នេះជាបន្ទាត់ x ស្មើនឹង2 x ស្មើនឹង2នេះគេហៅថាសមីការ x ស្មើនឹង2សមីការបើគេចង់បកស្រាយសមីការនេះជា graph បកស្រាយសមីការជា graph តើវាមានទម្រង់យ៉ាងដូចម្ដេចឥឡូវ x ស្មើនឹង2នេះថា x ស្មើនឹង2នេះនេះយើងអាប់ស៊ី x ហើយ e e ក្រៃ e ក្រៃនេះ x ស្មើនឹង2 1 2យើងបានចំណុចតាំងនេះមួយឥឡូវយើងចំណុចនេះចំណុចនេះខាងលើនេះក៏មាន x ស្មើនឹង2ដែរឃើញណាតម្លាក់ចុះមក x ស្មើនឹង2ដែរហើយយកក្រុមនេះចំណុចនេះចំណុចនេះក៏ x ស្មើនឹង2ដែរអញ្ចឹងហើយបានគេថាកណ្ដាលសមីការ x ស្មើនឹង2 graphic វាគឺអីគឺជាបន្ទាត់នេះបន្ទាត់អីបន្ទាត់ឯងឃើញទេបន្ទាត់បន្ទាត់នេះស្របនឹងអីបន្ទាត់នេះស្របទៅនឹងបន្ទាត់នេះស្របទៅនឹង a e ក្រិច a e ក្រិច prime e ក្រិចបន្ទាត់នេះហៅបន្ទាត់អីបន្ទាត់នេះគេហៅបន្ទាត់ឈរបន្ទាត់ x ស្មើនឹង2ជាបន្ទាត់ឈរជាបន្ទាត់ឈរដែលជាបន្ទាត់ឈរដែលស្របនឹងអាអ៊ីក្រិចព្រីមអ៊ីក្រិចហើយយើងមើលបន្ទាត់មួយទៀត x ស្មើនឹង0ជាអ្វី x ស្មើនឹង0ជាបន្ទាត់ដែរជាបន្ទាត់ឈរដែរបន្ទាត់ឈរនេះ x ស្មើនឹង2នេះ x ស្មើនឹង2អានេះ x ស្មើនឹង2វាអញ្ចេះគណៈ x ស្មើនឹង0វាមកិលមកនេះ1 0អញ្ចឹង x ស្មើនឹង0នេះត្រង់កន្លែងនេះក៏ x ស្មើនឹង0ដែរចំណុចនេះចំណុចនេះក៏ x ស្មើនឹង0ដែរព្រោះយើងចំណោលមកត្រង់ចំណុចនេះក៏ x ស្មើនឹង0ដែរអញ្ចឹងគេថា x នឹង0ជាបន្ទាត់ជាបន្ទាត់ឈរដែរប៉ុន្តែបន្ទាត់នឹងត្រួតនឹងអីបន្ទាត់នឹងត្រួតនឹងបន្ទាត់នឹងត្រួតនឹងបន្ទាត់នេះត្រួតនឹងត្រួតនឹង e ក្រិច prime e ក្រិច prime t ក្រិច prime e ក្រិចត្រួតនឹង y ព្រីម y ក្រិចអញ្ចឹងយើងមានបន្ទាត់ x ស្មើនឹង0ជាសមីការបន្ទាត់នេះជាបន្ទាត់ឈរបន្ទាត់នឹងត្រួតនឹង y ក្រិចព្រីម y ក្រិចដោយឡែក x ស្មើនឹង2ជាបន្ទាត់ឈរស្របនឹងអា y ក្រិចព្រីម y ក្រិចឥឡូវយើងមើលបន្ទាត់នេះ y ក្រិចស្មើនឹង3បន្ទាត់នេះជាបន្ទាត់យ៉ាងដូចម្ដេចបន្ទាត់នេះឥឡូវយើងគូកន្លែងនេះខ្ញុំឲ្យចាប់ទុកកន្លែងនេះ a h a h អានេះខ្ញុំឲ្យ e b ក្រិចអញ្ចឹង e ក្រិចស្មើនឹង3តើណានេះកន្លែងនេះ e ក្រិចស្មើនឹង3កន្លែងហ្នឹង e ក្រិចស្មើនឹង3 1 2 3ឥឡូវខ្ញុំយកចំណុចនេះចំណុចនេះក៏ e ក្រិចបាញ់មក e ក្រិចស្មើនឹង3ដែរខ្ញុំយកចំណុចនេះ
ចំណុចនេះក៏ y ស្មើនឹង3ដែរអញ្ចឹងគេថា y ស្មើនឹង3ជាសមីការជាសមីការដែលមានបន្ទាត់នេះបន្ទាត់នេះបន្ទាត់នេះយ៉ាងម៉េចបន្ទាត់នេះគេហៅថាបន្ទាត់ដេកបន្ទាត់នេះបន្ទាត់ដេកដេកហ៎បន្ទាត់ដេកបន្ទាត់នេះស្របនឹង a x' ស្របនឹង x' ស្របនឹង x' x ឥឡូវយើងមើលមួយទៀតមើលបន្ទាត់សមីការ y ស្មើនឹង0y ស្មើនឹង0បន្ទាត់ហ្នឹងអានេះ y ស្មើនឹង3 2 1 0អញ្ចឹង y ស្មើនឹង0អាយកចំណុចនេះក៏ y ស្មើនឹង0ដែរចំណុចនេះក៏ y ស្មើនឹង0ដែរចំណុចនេះក៏មាន y ស្មើនឹង0ដែរអញ្ចឹង y ស្មើនឹង0ជាបន្ទាត់ជាបន្ទាត់តដេកដែរតដេកបន្ទាត់នេះត្រួតលើអីបន្ទាត់នេះបន្ទាត់នេះត្រួតលើបន្ទាត់នេះត្រួតលើ x' បន្ទាត់នេះត្រួតលើ x' អញ្ចឹងគេថា y ស្មើនឹង0ជាបន្ទាត់ដេកជាបន្ទាត់ដេកបន្ទាត់ហ្នឹងត្រួតនឹង x' x អញ្ចឹងយើងមានសមីការ4បាទបន្ទាត់សមីការនេះបន្ទាត់វាតាមបន្ទាត់ឈរសមីការនេះ x ស្មើនឹង0ក៏ជាបន្ទាត់ឈរដែរតែវាត្រួតនឹង y' y' បន្ទាត់ y ស្មើនឹង3ជាបន្ទាត់ដេកស្របនឹង x' x បន្ទាត់ y ស្មើនឹង0ជាបន្ទាត់ពិសេសត្រួតនឹង x' x ឥឡូវយើងមើលបន្ទាត់ប្រភេទមួយទៀតបន្ទាត់នេះបន្ទាត់នេះគឺយើងរៀនតាំងថ្នាក់តូចនេះសមីការ y ស្មើនឹង x បន្ទាត់នោះកាត់ទីមួយកាត់តាមកលអូ x ស្មើនឹង0 y ស្មើនឹង0វាទៅកាត់តាមកលអូចង់បានចំណុចមួយទៀតយើងឲ្យ x ស្មើបានបើខ្ញុំឲ្យ x ស្មើនឹងបើខ្ញុំឲ្យ x ស្មើនឹង1បើ x ស្មើនឹង1ជាមួយ1ចូលទៅ1 y ស្មើនឹងដក1អញ្ចឹងខ្ញុំបាន y ស្មើនឹង y ស្មើដក1គណៈ y ស្មើដក1 x ស្មើនឹង1នេះតែនេះ y ស្មើដក x ស្មើនឹង1 y ស្មើនឹងដក1ខ្ញុំបានចំណុចនេះគណៈបានចំណុច2នេះហើយយើងភ្ជាប់ទៅយើងបានបន្ទាត់នេះបន្ទាត់នេះបន្ទាត់កាត់តាមនេះបន្ទាត់កាត់តាមគោល O ហើយកាត់តាមចំណុចមួយទៀតបន្ទាត់នេះបន្ទាត់នេះហៅបន្ទាត់ trade នេះបន្ទាត់នេះ trade បន្ទាត់នេះហៅ trade ព្រោះបន្ទាត់នេះអានេះបន្ទាត់ឈរនេះបន្ទាត់ដេកនេះហៅបន្ទាត់ trade កាត់តាមគោល O ឥឡូវយើងមើលសមីការមួយទៀតសមីការមួយទៀតសមីការនេះនេះសមីការនេះបន្ទាត់នឹងជាបន្ទាត់ trade ដែលយើងឲ្យបើកាលណាយើងឲ្យ x ស្មើនឹង0 x ស្មើនឹង0 y ស្មើនឹង y ស្មើនឹងដក1នេះនេះដក1តែនេះដក1តែនេះបើយើងឲ្យ y ស្មើនឹង0 x ស្មើនឹង2នេះយើងថាបរិយាយ x ស្មើនឹង2អញ្ចឹង x ស្មើនឹង0 y ស្មើនឹងដក1 y ស្មើនឹង0យើងយក1មកនេះហើយយើងគុណនឹង2ទៅឃើញ x ស្មើនឹង2បន្ទាត់ហ្នឹងហាក់បន្ទាត់ trade ដែរបន្ទាត់ហ្នឹងអត់កាត់តាមគោលអូទេវាកាត់តាម2ចំណុចកាត់តាម2ចំណុចអញ្ចឹងយើងមានបន្ទាត់ខ្ញុំលើកឡើងមិញមកទៀតបន្ទាត់ឈរបន្ទាត់ឈរដែរតែត្រួតលើ y' y' បន្ទាត់ដេកបន្ទាត់ដេកដែរត្រួតលើ x' x បន្ទាត់ trade មានកាត់តាមគោលអូ
បន្ទាត់ trade មួយទៀតអត់កាត់តាមកូនអូទេកាត់តាម arc កាត់តាម y' prime ផង y' prime y' ផងកាត់តាម arc up c ផង